សួស្តីហ្វេនៗទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel សថាសម្រាយរឿងថ្ងៃនេះ admin មកធ្វើការសម្រាយរឿងបន្តគឺរឿងបេះដូងស្នេហ៍ក្នុងសមរភូមិអំណាចភាគទី3ដែលជាភាគបន្តបើសិនជា fan ចូលចិត្តសូមកុំភ្លេចជួយចុច comment ខាងក្រោមផងដើម្បីឲ្យ admin បានដឹងថារឿងនេះគឺ fan ចូលចិត្តឬមិនចូលចិត្តដើម្បីឲ្យ admin មានទឹកចិត្តក្នុងការធ្វើការសម្រាយជូននៅភាគបន្តបន្តទៀតតោះកុំឲ្យខាតពេលយូរសូមអញ្ជើញចូលមកទស្សនាជាមួយនឹងការសម្រាយរបស់ admin ទាំងអស់គ្នាតែមុននឹងទស្សនាសូមកុំភ្លេចជួយចុច subscribe channel admin ម្នាក់មួយផងណាដើម្បីឲ្យ admin មានទឹកចិត្តក្នុងការសម្រាយភាគបន្តបន្តជូនទស្សនាផ្ដាំសាច់រឿងដំបូងនៅភាគទី3របស់យើងនេះបានបង្ហាញយើងឃើញថាក្រោយពីតួស្រីរបស់យើងនាងបានរុកគិខ្លួនបាត់ទៅពេលនោះដែរកូនចៅរបស់តួប្រុសគឺគេបានមករាយការណ៍ប្រាប់តួប្រុសយើងថាក្រាបទូព្រះអង្គម្ចាស់តាមពិតទៅអ្នកដែលមានជំនាញក្នុងការកែច្នៃអាវុធនោះនាងគឺជាក្មេងស្រីទេក្រាបទូលឲ្យទូបង្គំទាំងពីរនាក់សូមបរិយាទានទោសផងដែលទូបង្គំទាំងពីរនាក់មិនអាចនាំខ្លួននាងមកជួបព្រះអង្គបានប៉ុន្តែអ្វីដែលនឹកស្មានមិនដល់នោះគឺនៅពេលដែលទូបង្គំទាំងពីរនាក់បានគំរាមសួរនាងថានរណាជាអ្នកកំងអាវុធពីនាងនាងបានឆ្លើយថាអ្នកដែលកំងអាវុធពីនាងនោះគឺមានឈ្មោះថាសៀវសឹងគ្រាន់តែឮបែបនេះភ្លាមតួប្រុសរបស់យើងគេក៏បានងើបចេញពីអាងទឹកហើយគេក៏បាននិយាយថាសៀវសឹងនេះនាងហ៊ានយកឈ្មោះរបស់យើងមកប្រើផងភ្លាមនោះដែរយ៉ានយៀកគេក៏បាននិយាយថាប្រហែលជាព្រះអម្ចាស់ឆាងសាទេដែលជាអ្នកកុហកយកឈ្មោះរបស់តួប្រុសរបស់យើងមកប្រើដើម្បីបោកបញ្ឆោតតួស្រីឲ្យលក់អាវុធឲ្យខ្លួនចំណែកឯឈីងឡុងវិញគេក៏បានសុំឲ្យតួប្រុសរបស់យើងផ្ដល់ឱកាសឲ្យគេហើយគេសន្យាថាគេនឹងនាំខ្លួនតួស្រីមកជួបតួប្រុសយើងឲ្យបានហើយមួយវិញទៀតនោះគេនឹងស្វែងរកភស្តុតាងដើម្បីបញ្ជាក់ថាតួស្រីរបស់យើងគឺមានទំនាក់ទំនងជាមួយនឹងព្រះអង្គម្ចាស់ឆាងសាឲ្យទាល់តែបានប៉ុន្តែយ៉ាងយៀកវិញគេក៏បាននិយាយប្រាប់ទៅកាន់តួប្រុសយើងថាបើតាមអារម្មណ៍របស់នាងគឺនាងគិតថាតួស្រីរបស់យើងគឺនាងពុំមានទំនាក់ទំនងជាមួយនឹងព្រះអង្គម្ចាស់ឆាងសានោះទេមិនតែប៉ុណ្ណោះយ៉ានយៀកគេក៏បានបង្ហាញវត្ថុមួយចំនួនដែលតួស្រីរបស់យើងនាងបានធ្វើធ្លាក់ទៅឲ្យតួប្រុសមើលផងដែរគ្រាន់តែតួប្រុសរបស់យើងបានឃើញវត្ថុទាំងអស់នេះភ្លាមគេក៏សន្និដ្ឋានបានថាតួស្រីរបស់យើងមិនមែនជាមនុស្សធម្មតានោះទេនាងគឺច្បាស់ជាកូនអភិជនណាមួយជាជាមិនខានទើបបានជានាងមានវត្ថុមានតម្លៃទាំងអស់នេះគ្រានោះដែរតួប្រុសរបស់យើងក៏បានសួរទៅកាន់ចំណុចទាំងពីររបស់គេថាតើមានបានដំណឹងអ្វីពីព្រះអង្គម្ចាស់ឆាងសាដែរនៅទេយ៉ានយៀកគេក៏បានរាយការណ៍ប្រាប់តួប្រុសយើងថាព្រះអង្គម្ចាស់ឆាងសាគឺគេបានអញ្ជើញមន្ត្រីជាច្រើនព្រមទាំងគ្រួសារអភិជនជាច្រើនផងដែរដើម្បីចូលរួមក្នុងកម្មវិធីតែងនិពន្ធកំណាព្យនៅឯឡានថៃប៉ុន្តែបើតាមអ្វីដែលខ្ញុំគិតថានេះគឺជាឧបាយកលរបស់ព្រះអង្គម្ចាស់ឆាងសាប៉ុណ្ណោះដើម្បីគៀងគងប្រម៉ែប្រមូលមន្ត្រីក៏ដូចជាគ្រួសារអភិជនមួយចំនួនឲ្យចូលដៃចូលជើងជាមួយគេតែប៉ុណ្ណោះឈិនឡុងគឺក៏បាននិយាយបន្តថាគឺព្រះអង្គម្ចាស់ឆាងសាគេមិនដឹងថាតួប្រុសរបស់យើងនៅមានជីវិតនោះទេបានជាគេឡើងចាំងបែបនេះព្រោះតែគេគិតថាតួប្រុសរបស់យើងគឺបានស្លាប់នៅក្នុងសមរភូមិបាត់ទៅហើយគ្រាន់តែឮបែបនេះភ្លាមតួប្រុសរបស់យើងគេញញឹមហាក់ដូចជាគេមានផែនការអ្វីមួយអញ្ចឹងហើយគេក៏បាននិយាយប្រាប់ទៅកាន់ចំណិតរបស់គេថានេះគឺជារឿងល្អណាស់ដែលគេហ៊ានប្រមូលផ្ដុំពួកមន្ត្រីក៏ដូចជាគ្រួសារអភិជនមកជួបជុំដូច្នេះប្រហែលជាតួស្រីរបស់យើងនាងនឹងចូលរួមជាជាមិនខានព្រោះតួស្រីរបស់យើងក៏ជាចំណែកមួយក្នុងការផលិតអាវុធផងដែរហើយតួប្រុសរបស់យើងក៏បានបញ្ជាឲ្យកូនចៅថាយើងនឹងរៀបចំខ្លួនដើម្បីចូលរួមនៅថ្ងៃស្អែកក្នុងកម្មវិធីប្រជុំអ្នកតែងកណាប់របស់ព្រះអង្គម្ចាស់ឆាងសាឲ្យតទៅបានកាត់មកខាងតួស្រីក្បាលខូចយើងឯនេះវិញពេលនេះដែរគឺនាងបានមកដល់ផ្ទះហើយស្របពេលនោះដែរម្ដាយរបស់នាងក៏បានដើរចេញមកចាំទទួលផងដែរហើយគាត់ក៏បានសួរទៅកាន់កូនរបស់គាត់ថាតើឯងកំពុងតែមកពីណាភ្លាមនោះដែរតួស្រីរបស់យើងនាងឆ្លើយទាំងបេបើកបេបើកថានាងទើបតែត្រឡប់មកពីសំណាក់របស់ព្រះអង្គម្ចាស់ជីហើយតួស្រីរបស់យើងនាងក៏ឆ្លៀនមកអួយថាអ្នកម៉ែថ្ងៃនេះគឺខ្ញុំអស់កម្លាំងខ្លាំងណាស់ម៉ែហើយឈឺដៃទៀតព្រោះតែខ្ញុំច្រឡងអក្សរដល់100ចប់ឯណោះហើយដូច្នេះហើយបានជាខ្ញុំទៅរកព្រះនាងនីងដើម្បីជជែកគ្នាលេងកុំឲ្យមានអារម្មណ៍ធុញថប់នឹងណាអ្នកម៉ែហើយម្ដាយតួស្រីក៏ដឹងពីចរិតកូនគាត់ថាជាមនុស្សខុសរពើរពឹសដូច្នេះគាត់មិនជឿសម្ដីតួស្រីនោះទេហើយគាត់ក៏បានសួរទៅកាន់ព្រះនាងនាងថាតើអ្វីដែលតួស្រីនិយាយនេះជាការពិតឬទេតួស្រីរបស់យើងនាងខ្លាចបែកកោហើយនាងក៏បានធ្វើទឹកមុខយ៉ាងកំសត់ហើយព្រិចភ្នែកផងជ្រួញចិញ្ចើមផងដើម្បីឲ្យព្រះនាងនាងជួយខ្លួនអញ្ចឹងណាព្រះនាងនាងឃើញហើយក៏ជួយកុហកតួស្រីយើងថាតួស្រីរបស់យើងហ្នឹងគឺនៅជាមួយនាងពីមួយថ្ងៃហ្មងនាងមិនបានទៅណានោះទេហើយម្ដាយតួស្រីក៏ដឹងថាអ្នកតាពីរកំពុងតែខកគាត់គាត់ក៏បានដាក់បញ្ជាឲ្យតួស្រីរបស់យើងកុំឲ្យដើរទៅណាឆ្ងាយសោះព្រោះនាងនៅមានរបួសនៅឡើយទេមិនតែប៉ុណ្ណោះគាត់ថាឲ្យតួស្រីរបស់យើងហ្នឹងទៅលុតជង្គង់ដើម្បីទទួលកំហុសនៅមុខស្លាកព្រលឹងបុព្វបុរសផងដែរហើយតួស្រីរបស់យើងហ្នឹងកពូក្បាលខូចមែនទែនហ្មងហ្នឹងគឺធ្វើមុខកំសត់ដាក់ម្ដាយរបស់គេដោយឃើញម្ដាយមិនខ្វល់គេក៏ចាប់ផ្ដើមនឹកឃើញល្បិចមួយទៀតហើយគេឲ្យម្ដាយរបស់គេហ្នឹងជូនគេទៅឡានថៃព្រោះតែកន្លែងឡានថៃហ្នឹងគឺថ្ងៃស្អែកហ្នឹងគឺគេមានការប្រឡងប្រជែងការតែងកណាបងអញ្ចឹងគេគិតថាថ្ងៃស្អែកហ្នឹងនៅប្រុសបែកច្បាស់ជាចូលរួមជាជាមិនខានដូច្នេះបានជាគេសុំឲ្យម៉ែរបស់គេហ្នឹងជូនគេទៅដើម្បីសុំទោសនៅប្រុសបែកដោយផ្ទាល់។ ព្រោះតែកាលពីប្រហែលថ្ងៃមុនហ្នឹងគេធ្វើឲ្យអ្នកប្រុសប៉ៃមានការភ័យខ្លាចហើយម្ដាយនោះគិតថាកូនដឹងកំហុសហើយក៏ឆ្លើយយកព្រមទៅតាមអ្វីដែលកូនស្នើសុំផងដែរលុះថ្ងៃស្អែកក៏បានមកដល់ពេលនោះដែរតួស្រីក៏ដូចជាម្ដាយតួស្រីហ្នឹងបានមកជួបជាមួយនឹងអ្នកប្រុសប៉ៃហើយតួស្រីរបស់យើងគាត់ក៏បានសុំទោសអ្នកប្រុសប៉ៃថាពីថ្ងៃមុនហ្នឹងគាត់សុំទោសផងដែលគាត់ធ្វើឲ្យអ្នកប្រុសប៉ៃមានការភ័យខ្លាចប៉ៃលីងស្ដាប់ហើយគេក៏បាននិយាយប្រាប់តួស្រីថាគឺគេមិនបានប្រកាន់ជាមួយនឹងតួស្រីនោះទេហើយគេក៏បានណែនាំប្អូនជីដូនមួយរបស់គេប្រាប់ទៅតួស្រីផងដែរព្រោះគេខ្លាចតួស្រីរបស់យើងមានការយល់ច្រឡំតួស្រីរបស់យើងនឹងក៏បានអោបគោរពប្អូនជីដូនមួយរបស់ប៉ៃលីនចំណែកឯប្អូនជីដូនមួយរបស់ប៉ៃលីនវិញគឺគេសម្ដែងអាកប្បកិរិយាចេញមកគឺបំពេញចិត្តតួស្រីយើងនោះទេគឺហាក់ដូចជាប្រច័នប៉ៃលីនជាមួយនឹងតួស្រីយើងអញ្ចឹងក្រោយពីបានសម្រុះសម្រួលគ្នារួចហើយពេលនោះដែរតួស្រីរបស់យើងជាមួយនឹងប៉ៃលីនព្រមនឹងប្អូនជីដូនមួយរបស់គេនឹងក៏បាននាំគ្នាដើរលេងនៅក្នុងផ្សារពេលដើរមកដល់កន្លែងមួយដែលជាកន្លែងកូនចៅរបស់តួស្រីនោះគឺតួស្រីរបស់យើងនាងចាប់ផ្ដើមរៀបល្បិចសញ្ញោគ្នាជាមួយនឹងកូនចៅទៀតហើយហើយភ្លាមនោះដែរតួស្រីក៏បានឃើញផ្លិតដែលប្អូនជីដូនមួយរបស់ប៉ៃលីននឹងគេកាន់ហ្នឹងក៏គេសរសើរថាផ្លិតនោះស្អាតហើយតួស្រីរបស់យើងនាងក៏សុំកាន់មើលប៉ុន្តែត្រូវបានប្អូនជីដូនមួយរបស់ប៉ៃលីនគេអត់ឲ្យទេព្រោះដោយសារវាជាវត្ថុអនុស្សាវរីយ៍របស់គេជាវត្ថុសំណប់ចិត្តរបស់គេដែលប៉ៃលីនជូនឲ្យគេហើយគេក៏បាននិយាយប្រាប់តួស្រីថាផ្លិតនេះគឺជាអំណោយរបស់បងជីដូនមួយរបស់គេមិនតែប៉ុណ្ណោះបងជីដូនមួយរបស់គេនឹងបានចាអសនលើនឹងទៀតអញ្ចឹងវាមានតម្លៃខ្លាំងណាស់សម្រាប់គេជាយូរស្រាប់ហើយនាងក៏បាននិយាយចាក់បដោយតាមនឹងទៅហើយនាងក៏បាននិយាយថាបើសិនជាស្នាដៃនៅប្រុសប៉ៃមែនអញ្ចឹងគឺវាពិតជាអស្ចារ្យមានតម្លៃណាស់ហើយនៅប្រុសប៉ៃនោះហេតុតែគ្នាស្រឡាញ់តួស្រីរបស់យើងអត់ដឹងថាតួស្រីរបស់យើងកំពុងតែប្រើល្បិចដាក់ខ្លួនទេហើយគេក៏បាននិយាយប្រាប់តួស្រីថាអត់អីទេបើសិនជានាងចង់បាននោះចាំខ្ញុំចាកំណាបមួយទុកនៅលើវត្ថុអនុស្សាវរីយ៍ណាដែលនាងស្រឡាញ់អញ្ចឹងណាហើយតួស្រីរបស់យើងថាអូអញ្ចឹងពិតជាអស្ចារ្យណាស់អញ្ចឹងខ្ញុំចង់បានថូនេះអញ្ចឹងតួស្រីរបស់យើងក៏បានបញ្ជាឲ្យអ្នកលក់ដែលជាអ្នកបម្រើដៃជើងរបស់នាងហុចថូមកឲ្យអ្នកប្រុសបៃចាហើយបៃលីនោះគ្នាក៏ត្រង់ទៀតអត់ដឹងថានេះជាល្បិចកលរបស់តួស្រីទេគ្នាក៏យកថូយកមកចាប៉ុន្តែយើងមិនមើលមុខប្អូនចដូនមួយរបស់គេមុខល្មៅហ្មងហ្នឹងគឺមានន័យថាគេនឹងកំពុងតែប្រច័នតួស្រីរបស់យើងជាមួយនឹងបៃលីនហ្នឹងហើយបៃលីនគ្នាយកមកចាដល់ពេលចាគាត់ដល់ចាបានពាក្យថាការប៉ះកំពុងរិចលើតួស្រីរបស់យើងនេះនិយាយកាត់ហ្មងថាអូអស្ចារ្យមែនអស្ចារ្យមែនកំណាប់នេះប្រុសបៃពិតជាអស្ចារ្យណាស់ហើយបៃលីនគ្នាឡើងឆ្ងល់ហ្មងគ្នាទៅទៅសេបានបន្តិចមកទៅសើគ្នាទៅអស្ចារ្យណាហើយតួស្រីរបស់យើងមកបន្ថែមថាអ្នកប្រុសបៃស្នាដៃនិពន្ធកំណាប់គឺពិតជាអស្ចារ្យខ្លាំងណាស់គឺមានអត្ថន័យជ្រាលជ្រៅហើយតួស្រីរបស់យើងក៏បាននិយាយទៅកាន់ឆាងអឺថាគេនឹងយកវត្ថុអនុស្សាវរីយ៍នេះហើយគេសួរតម្លៃឆាងអឺថាឆាងអឺលក់តម្លៃប៉ុន្មានដល់ពេលឆាងអឺថាថូហ្នឹងគឺមានតម្លៃ100ដុល្លារគ្រាន់តែឮថាតម្លៃ100ដុល្លារភ្លាមតួស្រីរបស់យើងគេធ្វើអែបកែគ្នាជាមួយឆាងអឺថាឆាងអឺហ្នឹងគឺរស់ស៊ីអត់ស្មោះត្រង់ទេរស់ស៊ីបោកប្រាស់គ្រាន់តែថូធម្មតាសោះហ៊ានលក់ដល់តម្លៃ100ដុល្លារពេលឆាងអឺគេឆ្លើយថាថូហ្នឹងតម្លៃធម្មតានោះទេប៉ុន្តែអ្វីដែលមានតម្លៃនេះគឺកំណាព្យរបស់អ្នកប្រុសលីងព្រោះកំណាព្យអ្នកប្រុសលីងគឺជាកំណាព្យមួយដែលមានអត្ថន័យជ្រាលជ្រៅហើយស័ក្តិសមជាសុភាពបុរសណាស់ដែលក្នុងលោកនេះពិបាករកអ្នកណាម្នាក់ដែលមានស្នាដៃល្អដូចអ្នកប្រុសលីងខ្លាំងណាស់តួស្រីរបស់យើងក៏បានតបទៅកាន់ឆាងអឺវិញថាកំណាព្យអ្នកប្រុសលីងល្អយ៉ាងណានោះទេប៉ុន្តែក៏វាមិនអាចមានតម្លៃរហូតដល់100តម្លឹងនោះដែរសូម្បីតែកំណាព្យរបស់ព្រះអង្គម្ចាស់ជីក៏មិនអាចមានតម្លៃដល់100តម្លឹងដែរនេះនាងកំពុងតែរកស៊ីមិនស្មោះត្រង់ហើយគ្រាន់តែឮតួស្រីយើងនិយាយបែបនេះភ្លាមធ្វើឲ្យប្អូនចដូនមួយរបស់ប៉ៃលីនហ្នឹងគឺគេក្តៅឆេវហ្មងគេថាតួស្រីរបស់យើងហ្នឹងហ៊ានប្រអាប់ស្នាដៃនិពន្ធកំណាព្យរបស់បងចដូនមួយគេផងប៉ុន្តែតួស្រីរបស់យើងនាងឆ្លើយថាអត់ទេនាងមានបំណងបែបហ្នឹងនោះទេគ្រាន់តែថាអ្នកលក់នេះគឺរកស៊ីមិនស្មោះត្រង់ប៉ុន្តែមិនអីទេចាំនាងទិញក៏បានដែរព្រោះវាជាស្នាដៃរបស់អ្នកប្រុសលីនប៉ុន្តែត្រូវបានប្អូនចដូនមួយរបស់ប៉ៃលិនគេថាអត់ទេវត្ថុហ្នឹងគឺចាំគេអ្នកទិញវិញព្រោះជាស្នាដៃរបស់បងចដូនមួយរបស់គេភ្លាមនោះដែរតួស្រីរបស់យើងគេក៏ថាអត់ទេនេះគឺអ្នកប្រុសលីងទៅសេសម្រាប់នាងដូច្នេះនាងត្រូវទៅទិញដល់ពេលអ្នកទាំងពីរនឹងបកែឡាបកែចុះហើយតួស្រីរបស់យើងក៏បានដាក់តម្លៃថាឥឡូវអ្នកណាដេញតម្លៃបានខ្ពស់ជាងអ្នកហ្នឹងគឺជាម្ចាស់របស់វត្ថុហ្នឹងហើយតួស្រីរបស់យើងក៏ហ៊ានឲ្យតម្លៃដេញដំបូងហ្នឹងគឺ150ដុល្លារដល់ពេលប្អូនចដូនមួយរបស់ប៉ៃលីងគេហ៊ាន200ដុល្លារដល់ពេលដេញឡើងដេញចុះទៅបីជាប៉ៃលីងព្យាយាមខាត់ប្អូនចដូនមួយគេយ៉ាងណាក៏ដោយតែប្អូនចដូនមួយគេហេតុតែស្រឡាញ់ចង់គប់គុណបងចដូនមួយរបស់គេហ៎គេក៏ហ៊ានឲ្យតម្លៃស្មើនឹងស្នាស្តុករបស់គេហើយតួស្រីរបស់យើងចាប់ផ្ដើមដើរតួកំសត់ថាខ្ញុំពិតជាសោកស្ដាយណាស់នេះជាស្នាដៃតែមួយគត់ដែលអ្នកប្រុសលីងសរសេរឲ្យខ្ញុំមិនសមណាខ្ញុំគ្មានសមត្ថភាពក្នុងការយកវាសោះប៉ុន្តែមិនមើលមុខអ្នកសេតទេអ្នកសេតគេនឹងកំពុងតែញឹមញែមសញ្ញោដាក់គ្នាវិញទៅមកហ្នឹងជាមួយអ្នកលក់ហ្នឹងសាច់រឿងក៏បានកាត់ស្លេះត្រឹមនឹងដូច្នេះសូមកុំភ្លេចរងចាំទស្សនាជាមួយ admin នៅភាគក្រោយបន្តទៀតណាសូមកុំភ្លេចជួយចុច Subscribe Channel admin ម្នាក់មួយផងដើម្បីឲ្យ admin មានទឹកចិត្តក្នុងការសម្រាយភាពបន្តជូនផងណាសូមអរគុណសូមជម្រាបលាសម្រាប់បងប្អូនដែលមានតម្រូវការចង់បានជាសម្លៀកបំពាក់បុរសក៏ដូចជាសម្លៀកបំពាក់នារីអាចទំនាក់ទំនងតាមរយៈ Page admin នេះបានណាឬមួយវិញទៀតអាចទាក់ទងតាម Telegram ដែលមាននៅលើវីដេអូនឹងបាន។